បាទជំរាបសួរបងប្អូនដែលតែងតែទស្សនានៅវីដេអូការចិញ្ចឹមបង្កងរបស់ខ្ញុំនេះជាការចិញ្ចឹមបង្កងទឹកសាបរបស់ខ្ញុំដែលសាកល្បងចិញ្ចឹមហើយវីដេអូមុនខ្ញុំបានបង្ហាញពីការចិញ្ចឹមបង្កងធ្វើម៉េចឲ្យវាទឹកស្អាតតែនេះខ្ញុំអត់បាននៅផ្ទះ ពី3ថ្ងៃហើយត្រូវទឹកភ្លៀងទៀតគឺវាមានស្ថានភាពបែបហ្នឹងគឺទឹកមានអឺកកហើយវាដុះស្លែអញ្ចឹងស្ថានភាពទឹកបែបហ្នឹងគឺវាអាចប្រឈមទៅនឹងការចាំបកងដែរដូច្នេះហើយអឺទីទៀតខ្ញុំនឹងបង្ហូរទឹកនឹងចោលហើយដាក់ទឹកថ្មីសម្រាប់បកងប៉ុន្តែមុននឹងដូរទឹកក៏មិនភ្លេចដែរគឺត្រូវតែដូរដាក់ទឹកថ្មីហើយដាក់អំបិលខួសបន្ថែមអញ្ចឹងបងប្អូនហើយបកងនេះបើគិតមកគឺមួយខែជាងអីបកងហើយវាមានខ្លះតូចក៏មានខ្លះធំដែរអញ្ចឹងអឺចាំខ្ញុំប្រហូតទឹកអត់ខ្ញុំនឹងចាប់បកង ឲ្យបងប្អូនទស្សនាថាក្នុងមួយរយៈពេលមួយខែបកងនឹងសក់ហើយមានទំហំធំប៉ុណ្ណាអញ្ចឹងណាបងប្អូនហើយសូមបញ្ជាក់ដែរក្នុងអាងចាំបកងនេះគឺមានថៃក្រឹមប៉ាល់ពណ៌ក៏ដូចជាមានតែខំសឹអឺតែខំជុលមានតែខំភ័យអញ្ចឹងបងប្អូនអញ្ចឹងបើបងប្អូនណាដែលថៃការទៅខំចូលទៅចិញ្ចឹមតាំងលម្អអាច comment ទៅចូលនៅក្នុងវីដេអូនេះខ្ញុំនឹងចែកជូន free ទាំងដែលមេបាពូជខ្ញុំទិញយកមកថ្លៃថ្លៃមកគ្រាប់មៀហើយមានគ្រាប់ខ្លះក៏ឡើងដល់10000ដែរមេបាដូច្នេះហើយគឺបើបងប្អូនណាដែលស្រឡាញ់ในការចិញ្ចឹមត្រីខំប៉ាល់ពណ៌ក៏ដូចជាត្រីខំភ័យអឺសូម comment មកខ្ញុំចែកជូនយកទៅដាក់តាំងនៅ office ក៏ដូចជានៅផ្ទះផងបងប្អូនហើយទឹក ស្ថានភាពទឹកបែបនេះគឺអាចបណ្ដាលមកពីទឹកភ្លៀងភ្លៀងច្រើនទៅហើយការខ្ញុំមកនៅផ្ទះហ្នឹងគឺទុកចំណីប្រកងដូចជានោះសាច់ដូងទុកជូរយកទៅធ្វើឲ្យវាស្អុយវាហាប់ឡើងលើអញ្ចឹងអញ្ចឹងបណ្ដាលវាខូចទឹកដូច្ហ្នឹងហើយត្រូវតែប្រហូរចោលហ្នឹងហើយបងប្អូនដែលមានចំណារអារម្មណ៍ដែលចង់បានតិខឹមឬក៏ចង់រៀនបច្ចេកទេសចិញ្ចឹមបកងទឹកសាបអាច comment បានខ្ញុំនឹងអឺណែនាំពីរបៀបចិញ្ចឹមបកងជូនបងប្អូនដោយឥតគិតថ្លៃងាយងាយបងប្អូនដែលចង់ចិញ្ចឹមបកងនិងអ្នកទស្សនាទាំងអស់សូមអរគុណហើយសូមបញ្ជាក់ម្ដងទៀតបងប្អូនណាដែលត្រូវការតិខឹមប៉ាល់ពណ៌អឺ comment នៅក្នុងវីដេអូនេះមកខ្ញុំនឹងចែកជូន free អរគុណ។